ព័ត៌មានអំពីវិនិយោគជាបន្ទាន់ខេត្តកំពង់ធំប្រជាពលរដ្ឋនិងអ្នកតាមដានសកម្មភាពការពារធនធានធម្មជាតិបានបង្ហាញក្តីព្រួយបារម្ភយ៉ាងខ្លាំងចំពោះសកម្មភាពការបំផ្លាញព្រៃឈើដែលកំពុងកើតមានឡើងយ៉ាងគគ្រឹកគគ្រេងនៅក្នុងតំបន់ព្រៃសហគមន៍និងព្រៃអភិរក្សមួយចំនួនក្នុងភូមិសាស្ត្រខេត្តកំពង់ធំបើតាមការសង្កេតជាក់ស្ដែងឃើញមានឈើកាត់ថ្មីត្រូវបានប្រមូលផ្ដុំទុកជាច្រើនដុំដែលមានសញ្ញាបង្ហាញថាជាសកម្មភាពកាប់បំផ្លាញធនធានព្រៃឈើដោយខុសច្បាប់ដែលអាចប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់បរិស្ថានប្រព័ន្ធអេកូឡូស៊ីនិងជីវៈចម្រុះក្នុងតំបន់ក្នុងនាមជាប្រជាពលរដ្ឋមានក្តីស្រឡាញ់និងទទួលខុសត្រូវចំពោះធនធានធម្មជាតិសូមអំពាវនាវយ៉ាងទទូចដល់លោកប៉ែនសវណ្ណរិទ្ធប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ធំលោកនៃខណ្ឌរដ្ឋបាលព្រៃឈើខេត្តកំពង់ធំរួមទាំងស្ថាប័នមានសមត្ថកិច្ចពាក់ព័ន្ធទាំងអស់មេត្តាចុះពិនិត្យស្រាវជ្រាវនិងចាត់វិធានការបង្ក្រាបជាបន្ទាន់ដោយមើងម៉ាត់ចំពោះសកម្មភាពកាប់បំផ្លាញព្រៃឈើខុសច្បាប់នេះប្រជាពលរដ្ឋបានព្រមានថាប្រសិនបើគ្មានចំណាត់ការទាន់ពេលវេលានឹងមានប្រសិទ្ធភាពព្រៃឈើនៅក្នុងតំបន់ព្រៃសហគមន៍និងព្រៃអភិរក្សប្រកាសជាប្រឈមនឹងការរលាយបាត់បង់យ៉ាងឆាប់រហ័សហើយអាចលែងបានឃើញព្រៃឈើនៅក្នុងតំបន់នេះទៀតនៅពេលខាងមុខប្រជាពលរដ្ឋនិងអ្នកតាមដានសង្ឃឹមយ៉ាងមុតមាំថាអាជ្ញាធរនិងស្ថាប័នមានសមត្ថកិច្ចនឹងចូលរួមការពារថែរក្សាធនធានព្រៃឈើដែលជាសម្បត្តិរួមរបស់ជាតិសម្រាប់ក្មេងជំនាន់ក្រោយឲ្យបានគង់វង្សយូរអង្វែង។